quite frankly it's a mystery to me បាទ quite frankly it's a mystery to me ណាដោយពិតទៅវាជារឿងអាថ៌កំបាំងចំពោះខ្ញុំបាទសូមគោរពជំរាបសួរបងប្អូនអ្នកសិក្សាភាសាអង់គ្លេសទាំងអស់គ្នាបាទសូមស្វាគមន៍មកកាន់ក្លឹបភាសាបាទហើយអរគុណច្រើនសម្រាប់ការគាំទ្រសិក្សាភាសាអង់គ្លេសជាមួយនឹងក្លឹបភាសារបស់យើងបាទសូមកុំភ្លេចបន្តគាំទ្រតទៅទៀតបាទអូខេពីក្លឹបភាសាថ្ងៃនេះបាទនៅលើប្រធានបទនៃការរៀនតែងរៀនសរសេរពីប្រយោគភាសាអង់គ្លេសយើងទៅសិក្សានៅឃ្លាមួយដែលវាសំខាន់ក្នុងភាសាអង់គ្លេសគឺឃ្លាធម្មតា I don't know ដែលយើងនិយាយគឺជារឿងធម្មតានិយាយថា I don't know តែខ្ញុំមិនដឹងទេណាខ្ញុំមិនដឹងទេក៏ប៉ុន្តែវាមានវិធីច្រើនជាងនឹងទៅទៀតដើម្បីនិយាយថាធ្វើម៉េចឲ្យស្ដាប់ទៅរឿងគួរសមឬក៏ថាមានន័យថាយើងជាអ្នកចេះដឹងអញ្ចឹងថ្ងៃនេះខ្ញុំនាំបងប្អូនអ្នកសិក្សាទាំងអស់គ្នាទៅសិក្សាអំពីវិធីសមគួរដើម្បីនិយាយថាខ្ញុំមិនដឹងទេដែលភាសាអង់គ្លេសគេថា polite ways to say I don't know អញ្ចឹងវិធីសមគួរដើម្បីនិយាយថាខ្ញុំមិនដឹងទេហ្នឹងមានអីខ្លះចូលទៅសិក្សាទាំងអស់គ្នាបាទអូខេទី1គឺ I'm afraid I don't know បាទខ្ញុំសុំទោសខ្ញុំអត់ដឹងទេយើងយកតែពាក្យ I'm afraid មកដាក់ពីមុខមកគឺកាន់តែគួរសម I'm afraid I don't know សូមអត់ទោសខ្ញុំពិតជាអត់ដឹងមែនបាទអូខេអញ្ចឹងអត់មានចម្លើយអត់មានអីទេយើងអាចនិយាយបានបាទ I don't know ទៅឆ្កយអត់សូវពីរោះបាទអូខេ I'm afraid I don't know ទី2 I wish I knew but I've got no idea បាទខ្ញុំប្រាថ្នាថាឲ្យខ្ញុំដឹងដែរតែខ្ញុំគ្មានយោបល់ទេI wish I knew ន័យថាគាត់គិតថាលក្ខណៈថាជាការនិយាយបែបសោកស្ដាយទម្រង់ភាសាអង់គ្លេសនេះថានិយាយបែបជាការស្ដោកស្ដាយដែលអត់អាចដឹងចម្លើយនឹងបានក៏ប៉ុន្តែដល់ពេលយើងប្រែមកយើងថាប្រាថ្នាឲ្យខ្ញុំដឹងដែរតែតាមពិតគឺអត់ដឹងទេយើងស្ដាប់តែពាក្យទៅប្រាថ្នាឲ្យខ្ញុំដឹងដែរតែតាមពិតអត់ដឹងទេអញ្ចឹងយើងអាចនិយាយបែបនេះបាន I wish I knew but I've got no idea I have got no idea ហ្នឹងបានន័យថាគ្មានយោបល់ទេមិនដឹងថាអាហ្នឹងគេត្រូវដោះស្រាយយ៉ាងម៉េចគឺថាឬថាត្រូវឆ្លើយយ៉ាងម៉េចទេបាទអូខេ I wish I knew but I've got no idea បាទទី2ទី3 I haven't got the fantasy sorry I haven't got the faintest the slightest or the foggiest idea យើងមានពាក្យ3ដែលអាចប្រើបានគឺ faintest ឬក៏ slightest ឬក៏ foggiest ដែលន័យប្រហែលគ្នាគឺយើងនិយាយថាខ្ញុំគ្មានយោបល់អីសូម្បីតែបន្តិចបន្តួច faintest slightest ឬក៏ foggiest ហ្នឹងបានន័យថាតន្តិចក៏អត់មានដែររតែចម្លើយបន្តិចក៏អត់មានបងប្អូនអាចនិយាយមួយណាក៏បាន I haven't got even the faintest idea I haven't got even the slightest idea I haven't got the foggiest I haven't got even the foggiest idea អាចនិយាយបែបហ្នឹងបានបងប្អូនគឺយើងនិយាយថាខ្ញុំបល់អីស្បីបន្តិចអញ្ចឹងអាសកាត់បងប្អូនអាចជ្រើសរើសមក faintest ក៏បាន slightest ក៏បានហើយនិង foggiest ក៏បានក៏ប៉ុន្តែកុំភ្លេចដាក់ដកបាទ I haven't got the slightest idea I haven't got the foggiest idea អាចប្រើបានបាទអូខេទី3គឺខ្ញុំគ្មានយោបល់អីសូម្បីតែបន្តិចបន្តួចទេទី4 to be quite honest I haven't got the clue បាទនិយាយដោយស្មោះត្រង់ទៅខ្ញុំមិនដឹងទេហើយ haven't got a clue នឹងប្រែថាអត់ដឹងដែរក៏ប៉ុន្តែបន្ថែម clear ពីដើមមកឲ្យកាន់តែតាក់ទាញបាទ to be quite honest I haven't got a clue បាទអូខេអញ្ចឹងដោយស្មោះទៅស្មោះត្រង់ទៅគឺខ្ញុំអត់ដឹងទេគ្មានយោបល់អីទេបាទអូខេបន្តទៅទៀត I must admit I don't know much about that but let me find out for you បាទខ្ញុំត្រូវតែទទួលស្គាល់ថាខ្ញុំមិនដឹងច្រើនពីវាទេតែទុកឲ្យខ្ញុំរកចម្លើយជូនអ្នកបានន័យថានេះនិយាយជួយសម្រាលអញ្ចឹងទៅបាទ I must admit I don't know much about that ខ្ញុំត្រូវទទួលស្គាល់ថាខ្ញុំមិនដឹងច្រើនពីរឿងហ្នឹងទេគេសួរថាកុំព្យូទ័រខ្ញុំខូចនេះតើខ្ញុំទៅដោះស្រាយយ៉ាងម៉េចខ្ញុំមិនដឹងច្រើនទេតែចាំខ្ញុំរកចម្លើយឲ្យយើងអាចនិយាយបែបនេះបានបាទ I must admit I don't know much about that but let me find out for you បាទអូខេបន្តទៅទៀត I don't know but I can make a few enquiries បាទ
អូខេខ្ញុំមិនដឹងទេតែខ្ញុំអាចសួរគេឯងពី3នាក់បានបាទ make a few enquiries ମାନେបង្កើតជាសំណួរពី3ទៅសួរទៅនេះម្ដងទៅសួរមនុស្សម្ដងអញ្ចឹងទៅបាទអូខេ I don't know but I can make a few enquiries បាទន័យថាយើងយក clear បន្ថែមពីក្រោយទៅធ្វើឲ្យស្ដាប់ទៅកាន់តែពីរោះបាទន័យថាយើងយកចិត្តទុកដាក់នឹងសំណួររបស់គេទោះបីជាយើងអត់ដឹងក៏ដោយបាទអូខេបន្តទៅទៀត I'm not sure I can answer your question I need to think about it បាទខ្ញុំមិនប្រកាសថាខ្ញុំអាចឆ្លើយសំណួរអ្នកបានទេខ្ញុំត្រូវការគិតពីវាបាទន័យថាសំណួរហ្នឹងរៀងបានតែចាំខ្ញុំគិតមើលសិនបាទអូខេ I'm not sure I can answer your question I need to think about it បាទអូខេបន្តទៅទៀត That's a good question but I'm afraid I can't answer it បាទ That's a good question but I'm afraid I can't answer it នេះជាសំណួរល្អតែខ្ញុំសោកស្ដាយដែលខ្ញុំឆ្លើយមិនរួចបាទសំណួរល្អមែនតែខ្ញុំឆ្លើយអត់រួចអញ្ចឹងអាចនិយាយបែបហ្នឹងដើម្បីដោះស្រាយឲ្យរួចខ្លួនក៏ថាបានបាទ That's a good question but I'm afraid I can't answer it បាទអូខេបន្តទៀត Quite frankly it's a mystery to me បាទ Quite frankly it's a mystery to me ណាដោយពិតទៅវាជារឿងអាថ៌កំបាំងចំពោះខ្ញុំអត់ដឹងដែរទុកទៅដូចអាថ៌កំបាំងចំពោះខ្ញុំអញ្ចឹងបាទ mystery ហ្នឹងគឺអាថ៌កំបាំងអញ្ចឹង quite frankly it's a mystery to me បាទអញ្ចឹងវាជារឿងអាថ៌កំបាំងចំពោះខ្ញុំស្មើអាថ៌កំបាំងគឺខ្ញុំអត់ដឹងដែរបាទអូខេបន្តទៅទៀត I have to say it's beyond me I simply don't know បាទ I have to say it's beyond me I simply don't know ខ្ញុំត្រូវតែនិយាយថាវាហួសពីសមត្ថភាពខ្ញុំហើយនិយាយដោយសាមញ្ញទៅខ្ញុំអត់ដឹងទេបាទអូខេអញ្ចឹង beyond me মানেហួសពីសមត្ថភាពខ្ញុំ simply I don't know ងាយឬសាមញ្ញទៅខ្ញុំអត់ដឹងទេឬថាខ្ញុំអត់ចេះទេក៏បានបាទអូខេបន្តទៀត I'd love to be of help but unfortunately I don't have the answer បាទ I'd love to be of help but unfortunately I don't have the answer បាទខ្ញុំពិតជាចង់ជួយមែនតែជាអកុសលអីខ្ញុំមិនមានចម្លើយទេខ្ញុំរនឹកចម្លើយវាអត់ឃើញទេបាទអូខេ unfortunately វាជាអកុសលអូខេ I love to be of help but unfortunately I don't have the answer បាទអូខេបន្តទៅទៀត number 12 I don't know but let me get back to you with the answer បាទ I don't know but let me get back to you with the answer បាទខ្ញុំមិនដឹងទេតែចាំខ្ញុំត្រឡប់ទៅរកអ្នកវិញជាមួយនឹងចម្លើយបានន័យថាអត់ទាន់ដឹងឥឡូវក៏តែពេលក្រោយប្រហែលជាខ្ញុំត្រឡប់ទៅមានចម្លើយសម្រាប់អ្នកបាទអូខេបន្តទៅទៀត I'm not sure but off the top of my head I'd say បាទអូខេខ្ញុំមិនច្បាស់ទេតែតាមគំនិតខ្ញុំនឹងនិយាយថាឬថាគាត់ចង្អុលមក on the top of my head មានន័យថានៅលើក្បាលខ្ញុំការគិតរបស់ខ្ញុំណាបាទអូខេ I'm not sure but off the top of my head I'd say ខ្ញុំមិនច្បាស់ទេតែបើតាមគំនិតខ្ញុំនឹងនិយាយថាតែគាត់នឹងមានចម្លើយចេះក៏ប៉ុន្តែគាត់មិនប្រកាសថាវាត្រូវទេស្មើនឹងនិយាយតែខ្ញុំអត់ចេះហើយបាទអូខេបន្តទៅទៀត well I don't really know but here's my hypothesis for what it's worth បាទខ្ញុំពិតជាមិនដឹងមែនតែនេះជាទស្សនៈរបស់ខ្ញុំសម្រាប់អ្វីដែលគួរគិតមានន័យថាគាត់បញ្ចេញទស្សនៈបញ្ចេញជាលក្ខណៈថាជាអំណះអំណាងជាអីរបស់គាត់មកបាទ hypothesis ហ្នឹងគឺលក្ខណៈជាអំណះអំណាងជាផុសតាងអីរបស់គាត់លើកមកតាមទស្សនៈរបស់គាត់អញ្ចឹងទៅបាទអូខេអញ្ចឹង well I don't really know but here's my hypothesis for what it's worth បាទអូខេបន្តទៅទៀត I can't answer that but I'll look into it and tell you what I find បាទ I can't answer that but I'll look into it and tell you what I find ខ្ញុំមិនអាចឆ្លើយបានទេតែខ្ញុំនឹងពិនិត្យវាហើយប្រាប់អ្នកនៅអ្វីដែលខ្ញុំរកឃើញពិនិត្យមើលសំណួរហ្នឹងទៅរកចម្លើយគាត់ឃើញប៉ុណ្ណាគាត់នឹងបកស្រាយប៉ុណ្ណឹងបាទអូខេអញ្ចឹងនេះគឺជាវិធីសាស្ត្រមួយដែរអូខេបន្តទៅទៀត I'm not the best person to answer that I suggest you talk to បាទ
I'm not the best person to answer that I suggest you talk to ខ្ញុំមិនមែនជាមនុស្សពូកែបំផុតដើម្បីឆ្លើយសំណួរទេមិនដើម្បីឆ្លើយសំណួរហ្នឹងទេខ្ញុំណែនាំឲ្យអ្នកទៅនិយាយជាមួយឬថាទៅសួរម្នាក់នោះណែនាំទៅសួរនោះមិនប្រកបប្រកែកជាងខ្ញុំបាទ Okay I'm not the best person to answer that I suggest you to talk to បាទ Okay here's the final one ចុងក្រោយគេទី17បាទ Here's what I know but Tom may be able to give you more information but here's what I know but Tom may be able to give you more information នេះជាអ្វីដែលខ្ញុំដឹងតែ Tom ប្រហែលជាអាចផ្ដល់ព័ត៌មានច្រើនជាងនេះដល់អ្នក Tom គាត់ប្រហែលជាដឹងចាជាខ្ញុំទៅសួរគាត់បន្ថែមទៅខ្ញុំអត់ច្បាស់ទេខ្ញុំអាចឆ្លើយបានតែខ្ញុំអត់ច្បាស់ទេបាទអូខេទាំងអស់នេះគឺជាវិធីសាស្ត្រដើម្បីនិយាយថាខ្ញុំមិនដឹងទេហើយយើងស្ដាប់អត្តន័យដែលនិយាយទៅគឺវាមានលក្ខណៈថាគួរសមជាងនិយាយឆ្កុយមួយម៉ាត់ថាអត់ដឹងទេបើនិយាយថាអត់ដឹងទេដូចជាពិបាកទឹកចិត្តអ្នកសួរឬក៏ថាដូចអត់ឲ្យតម្លៃអ្នកសួរគាត់ថាបានអញ្ចឹងយើងអាចរៀន clear ទាំងអស់នេះហើយបន្ថែមទៀតទៅបាទឧទាហរណ៍ដូចចុងក្រោយហ្នឹង Here's what I know but Tom may be able to give you more information បាទអូខេអញ្ចឹងសង្ឃឹមថាមេរៀនមួយនេះនឹងបានជាប្រយោជន៍ច្រើនដល់បងប្អូនអ្នកសិក្សាទាំងអស់គ្នាដែលកំពុងតែហាត់រៀននិយាយភាសាអង់គ្លេសផងដែរបាទអូខេអរគុណច្រើនសម្រាប់ការតាមដានសិក្សាមេរៀនជាមួយនឹងក្លឹបភាសាជារៀងរហូតមកបាទសូមអរគុណសូមគោរពលាបាទ